កន្លែងអាភៈ10 ចុះប្រហែលថ្ងៃលេងបាល់មនុស្សហងៃអត់ទេលេងហងៃអត់ថ្ងៃឡើងអត់ណាលេងតែគូដែលឡែ គូដែលអាឆក់ទៅនឹង ចឹងហ្នឹងអត់នឹងហើយ ហ្នឹងមានដែរបានផឹកអស់ហើយ ច្រើនអាផឹកដល់ចឹងវាមានបានលេង គូដែរប្រាប់មកលេងលេងយកគូដល់ឡើងដល់កំពូលណាណាលេងហ្នឹងគេដែរយក នេះប៉ុន្តែបើគេឈ្នះហើយហ្នឹងគេបានពុងតែ3គ្រាប់ហើយលេងមិនលេងក្នុង80000ក្រៅ50000នេះហើយលេងក្រៅទៀតអាកបាញ់គួរអញ្ចឹងអាចដេកអត់លុកមកអញអស់40000 អញ្ចឹងលេងលក់ លេងមិនលក់វិញអាណាត់គូលេងទៀតបណ្ដោពេលភ័ក្រគេថាជាប់ធ្វើការម៉ោង7បានចេញ ភ័ក្រឡើយខយ ជាប់ថែម គូណាលេងគូ វៀត ពីភ័ក្រពីភ័ក្រផុនហ្នឹងឯងហើយដាក់ពីអ្នកឡើយ ខយភ័ក្រអ្នកឯង ភ័ក្រអ្នកឯង ចំសិនមិញចាញ់គេបាន3គ្រាប់ គេមិនអស់ចិត្តគេលេងទៀតហើយ2ហ្នឹង2 1ហ្នឹង100%គេលេងទៀតហើយបានហើយបាល់ភ័ក្រល្អប៉ុណ្ណឹងដែរហើយវៀតក៏បាល់គាត់ធ្លាប់មុនល្អដែរចាឥឡូវធ្លាក់ដល់អញ្ចឹង បាល់ចេញបាល់ចូលបាល់ចូលមិញក៏ចូលដែរ បាទ គេអវីដាមិញពុនលេងអត់មានណាលេងទេលេងលុយគូនឹងគូនឹងហើយមកតបានលេងលុយទៀតហើយមិញអញលេងបាន10000គេឲ្យ10000លេងក្នុងហើយខ្សែពីលេងបាន20000ច្បាស់ហើយនេះទៅយកផ្លូវអី ដូចចងំ3ថ្ងៃបាត់ឈឹងចងំយកលុយនៅនោះហើយយឺ អត់ទេតែខ្ញុំនិយាយចាញ់អត់100,000ហើយដល់ពេលថ្ងៃងាយហើយយប់ឡើងបាន10 200,000ជាងវិញ បើនិយាយចាញ់ហ្នឹងគេ10មិនចាញ់8ហី ណា ចាញ់ហ្នឹងគេ10មកវា ចាញ់8 ទៅលោតមក8ងាយតាមនោះតាមវាធ្លាប់បុករហងៃទៀតទៅវានិយាយទៅវាហើបត់បានទេដាក់ដាច់ដាក់ដាច់ ដាក់ដាច់មែនអាពងហ្មងក៏វាស៊ីដល់14ហូតវាស៊ីដល់14ហ្នឹងហ្មងពី8ដល់14 ទៅទល់មកវានោះវាបុករហងៃតាមវានោះហើយទៅទល់មកវាមិនអីភ័ក្រហ្នឹងវាបុករហងៃយើងដែលលេងហ្នឹងមកនេះជួយសាច់បានហ្នឹងជួយសាច់ខាងថលៀនហ្នឹងជួយសាច់លឿនមើល។